បាទគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះក្រុមហ៊ុនហ៊ុនយន្តកសិកម្មបាទដែលដឹកនាំដោយលោកគ្រូយុនសុផាបាទជានាយកបច្ចេកទេសនៃក្រុមហ៊ុនហ៊ុនយន្តកសិកម្មយើងឃើញជាក់ស្ដែងនៅក្នុងចំការរបស់បងស្រីនៅក្នុងស្រុកបាទព្រែកប្រសពខេត្តកោះចេះអញ្ចឹងគាត់ជួបបញ្ហាដែលមានការងាប់ដើមច្រើនអញ្ចឹងក្រុមហ៊ុនហ៊ុនយន្តកសិកម្មយើងមានបាទសេវាកម្មចុះប្រឹក្សាផ្ទាល់ដល់ចំការបាទដែលបងស្រីគាត់ទំនាក់ទំនងមកក្រុមហ៊ុនអញ្ចឹងពុកម៉ែបងប្អូនដែលស្ថិតនៅក្នុងប្រទេសកម្ពុជាយើង មានតម្រូវការឬក៏មានបញ្ហាតាក់ទងជាមួយនឹងចំការរបស់ពុកម៉ែបងប្អូនជួបបញ្ហាមិនថាអឺវាមានបញ្ហាងាប់ឬក៏ប្រការប្រើប្រាស់បាទជីថ្នាំមិនទាន់បានដឹងពីបច្ចេកទេសពុកម៉ែបងប្អូនអាចធ្វើការទំនាក់ទំនងជាមួយនឹងក្រុមហ៊ុនហ៊ុនយន្តកសិកម្មក្រុមហ៊ុនហ៊ុនយន្តកសិកម្មគឺជាក្រុមហ៊ុនផលិតនិងចែកចាយជីសរីរាង្គបាទនាំមុខគេនៅក្នុងប្រទេសកម្ពុជាហើយក៏មានការទទួលស្គាល់ពីបាទក្រសួងបាទអឺពាក់ព័ន្ធផ្សេងផ្សេងៗបាទដែល លោកយកចិត្តទុកដាក់ក៏ដូចជាបាទផ្ដល់នៅសិទ្ធិអត្ថភាពជាពិសេសនៅក្នុងសហគមន៍ផ្សេងផ្សេងៗក៏បានជួយផ្សព្វផ្សាយបាទទៅដល់ប្រធានសហគមន៍ក៏ដូចជាសមាជិកសមាជិការបស់សហគមន៍ឲ្យការវិលងាកមកប្រើប្រាស់នៅផលិតផលដែលផលិតក្នុងស្រុកជាពិសេសរបស់ក្រុមហ៊ុនហ៊ុយយន្តកសិកម្មផ្ទាល់តែម្ដងដូច្នេះពុកម៉ែបងប្អូនយើងគឺព្យាយាមធ្វើយ៉ាងណាគ្រប់គ្រងផលិតផលដែលយើងផលិតបានក្នុងស្រុកគឺយើងជួយទៅដល់សេដ្ឋកិច្ចក៏ដូចជាការ រំហូរសាច់ប្រាក់នៅក្នុងស្រុករបស់យើងមានន័យថាបងពុកម៉ែបងប្អូនគ្រាន់តែគ្រប់គ្រងផលិតផលក្រុមហ៊ុនហ៊ុនយន្តកសិកម្មមានន័យថាពុកម៉ែបងប្អូនបានជួយទៅដល់សេដ្ឋកិច្ចក្នុងស្រុកដែលយើងមានការផលិតបាទយើងមានការចែកចាយមានបុគ្គលិកជាបាទអឺកម្មករកម្មការិនីនៅក្នុងរោងចក្រដែលគាត់ផលិតជារៀងរាល់ថ្ងៃតែម្ដងអញ្ចឹងយើងអត់មានបញ្ហាខ្លាចខ្វះស្តុកឬក៏បាទអឺប្រើប្រើទៅលែងមានជីអីទៀតហើយក្រុមហ៊ុនហ៊ុនយន្តកសិកម្មគឺ បាទរីករាយទទួលនឹងការដោះស្រាយជូនពុកម៉ែបងប្អូនជាក់ស្ដែងនៅក្នុងថ្ងៃនេះផ្ទាល់បាទលោកគ្រូយុនសុផាបានចុះមកដល់ចំការផ្ទាល់នៅក្នុងស្រុកព្រៃប្រសពអញ្ចឹងពុកម៉ែបងប្អូនដែលត្រូវការអាចធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទរបស់លោកគ្រូបច្ចេកទេសឬក៏បាទ page របស់ក្រុមហ៊ុនហ៊ុយន្តកសិកម្មផ្ទាល់តែម្ដងបាទសូមអរគុណ។